កំណត់អស់លោកមេបាទុកធំអង្គមិញមាញាតិសន្តានស្រីប្រុសទាំងអស់បាទលោកអង្គុយតាមទំនៀមទម្លាប់ធ្លាប់ពីដើមមកគឺលោកមេបាខាងកូនកំឡោះលោកអង្គុយខាងស្ដាំតាមចំណាំលោកមេបាខាងកូនកមុំលោកអង្គុយខាងឆ្វេងដូចតទៅបាទសូមគ្រប់អញ្ជើញបាទច្រងឲ្យអ្នកច្រងអោម្ចាស់ថ្លៃលោកស្រណោះច្រងឲ្យអ្នកច្រងអូនណាជាជាយកាជាចេញពីរោអោម្ចាស់ថ្លៃលោកកាយឡើងក៏លោកមេបាស្រណោះពេញប្រាក់ចម្លាក់រចនាសូមអញ្ជើញលោកមេបាខាងប្រុសនៅខាងស្ដាំលោកមេបាខាងស្រីនៅខាងឆ្វេងដើម្បីរៀបចំព្រានដូនតាណាលោកកាសាធុប្រពៃណាស់លោកមេបាដែលលោកមានជីវជុំបាទរស់នៅសប្ដថ្ងៃនេះបាទលោកបានជេញមកជួបជុំគ្នាហើយហើយអង្គុយតាមទំនៀមទម្លាប់តាមប្រពៃណីអំពីខាងដើមប៉ុន្តែដល់ឡើយលោកមេបាមកជួបទៀតដែលលះលោកនេះទៅកាន់លោកខមុកហើយនោះបាទលោកមិនតន់ជេញមកទេអញ្ចឹងសុំពឹងពររកលោកគ្រូភ្លេងបាទលោកច្រងមកបាត់ទៀតគឺច្រងកន្តែនត្រាំងបាទជេញអស់លោកមេបាជេញមកបាទបរិយពេញហួតបឹងស្នោបាទផ្លូវលេខ3ផ្ទះលេខ79បាទដើម្បីរៀបចំពិធីមង្គលកូនប្រុសកូនស្រីរបស់លោកបាទសុំគ្រប់ជើងបាទផ្លូវណាដែលតូនត្រាំងអោប្រគុណខ្ញុំមកទៅត្រពាំងពន្លោះឯងអូនណាផ្លូវណាផ្លូវណាដែលទៅគូអូម្ចាស់ថ្លៃលោកអាចទៅស្រែដំណងមានទៀងពលសាយមានទៀងពលយោទៅស្រែដំណងឈោមមកទីរំខាន់តកៅឆៅមកភ្នំពេញមកបរិយពេញហួតបាំងស្នោផ្លូវលេខ3ផ្ទះលេខ77និង79ណាលោកអាចសាធុប្រពៃណាស់ឥឡូវជាដូនជីតាក៏បានជើញមកគ្រប់គ្នាហើយប៉ុន្តែនៅតាមផ្លូវបាទគាត់បានសង្កេតឃើញបាទមានភ្នំខ្ពស់ពោះមានជ្រោះច្រងច្រឡងដងអូសពគ្រប់ប្រការបើចឹងសុំលោកអ្នកភ្លេងបាទរៀបរាប់តាមរយៈបទបាទច្រងបាទច្រងអីគេក៏បានភ្នំខ្ទរទៀតបាទច្រងភ្នំខ្ទរបាទបាទខ្ញុំស្រណោះភ្នំខ្ទរអោម្ចាស់ថ្លៃលោកកាស្រណងអោភ្នំខ្ទរអោណាភ្នំខ្ពស់ងើយខ្ពង់ខ្ពស់ត្រង់អោ
អូម្ចាស់ថ្លៃលោកាយមានលាងទឹកជប់ប្រលឹកនឹងចង់ពីដោឈួយជប់ដល់ប្រជុំចិត្តក្រអូបតែសពទិនសាណាលោកាខ្ញុំស្រណោះភ្នំតអមជ្ឈាថ្លៃលោកឯងស្រណងអបភ្នំតអនាភ្នំពោះងើយភ្នំពោះច្រងោអមជ្ឈាថ្លៃលោកឯងញៀនសុខសេឡាថ្មកៅថ្មសាច់ថ្មចិត្តមេត្តាដល់ទំនៀមជាត្រាគួរឲ្យសប្បាយរីករាយជុំញៀនសន្តានណាព្រះគុណខ្ញុំម៉ាយអើយបាទសាធុអរគុណណាស់ឥឡូវលោកមេបាទាំងមានជីវិតរស់នៅក៏អញ្ជើញមកជួបជុំហើយលោកមេបាដែលលាក់លោកនេះទៅកាន់លោកកមុកហើយនោះបាទក៏បានអញ្ជើញមកហើយដែរបើអញ្ចឹងសូមគ្រប់ជើញលោកគ្រូភ្លេងមកលោកប្រគំបាត់ជុំជាតិជុំញាតទទួលទានអាហារពេលល្ងាចបាទសូមគ្រប់ជើញបាទដល់ប្រដេកសន្ធិវិញ្ញាណជាដូនជីតាកុងម៉ាបានជើញគាត់មកបាទទទួលកញ្ញាស្ងោយនាពេលល្ងាចបាទសូមគ្រប់ជើញនិតចំចាំឈ្មោះបាទខ្ញុំបាទនេះប្រេងជារួមតែម្ដងបាទអស់អោដាច់ជាថ្ងៃនេះថ្ងៃជាមលាល្អភូមិកោបធរនីស្ដេចក្រុងបលីនតាចាស់ស្រុកអរុគតិបដាបងបាត់ដែលមានរិទ្ធប្រកាសថែរក្សាប្រពុទ្ធសាសនាគ្រប់វត្តអារាមជាកសិនស័ក្តិសិទ្ធិបាត់អីនៅក្នុងថ្ងៃនេះលោកស្រីសៅមេងគីមអាយដាមតាំងប៊ុនហាត់បាទលោកជំទាវបងចន្ទធីបាទលោកបានរឹកវេលារៀបចំពិធីមង្គលពិធីកូនប្រុសនាមសួងម៉េងហេងបាទជាគូគាប់ភពវាសនាជាមួយនឹងកញ្ញាតាំងមៃឈីហើយនៅក្នុងថ្ងៃនេះដែរលោកមេបាទាំង4សម័យខ្លួនទាំង2លោកបានអុជទៀនអុជធូបលើកដៃឡើងនឹករលឹកទៅដល់បដិសន្ធិវិញ្ញាណជាដូនជីតាកងម៉ាញាតិកាទាំង7សំណានដែលលោកលះលោកនេះទៅកាន់លោកកមុកហើយនោះសូមអញ្ជើញបដិសន្ធិវិញ្ញាណជាដូនជីតាកងម៉ាញាតិកាទាំង7សន្តានមកបដិស្ថាននៅក្នុងបរិយពេញហួតបឹងស្នោផ្លូវលេខ3ផ្ទះលេខ77 79ហើយទទួលនៅកញ្ញាស្ងោយដែលមេត្តាបិតាទាំង4សម័យខ្លួនទាំង2រៀបចំជូនហើយក៏សូមពរដែរជា
បាទជុំពលាជាវខាន់ឆ្លាគួចចំណងដៃតូចកូនប្រុសកូនស្រីរបស់លោកនៅក្នុងពេលនេះក៏សូមឲ្យមានសិរីសួស្តីជ័យជំនង្គលវិបុលសុខសពគ្រប់ប្រការជាលំដាប់ចាប់តាំងពីពេលនេះតរៀងទៅគ្រប់លេងកងសោយបាទជើញមកខ្សែផ្សាយកញ្ញាឆ្ងាយសពគ្រប់ប្រការហើយនៅឡើយបងអែមជាកិច្ចខាងក្រោយលៀងមាត់បើអញ្ចឹងសុំគ្រប់អញ្ជើញលោកគ្រូភ្លេងបាទលោកប្រគំបាត់តូចខ្ញែមបាទអត់មានមនុស្សខ្លាបរិយទេបាទសុំបងអែមបាទស្រណោះដូចញាមិនថែមិនអោចុំណៃកងបាយេតិកាទាំង7សណ្ដានដែលមិនហ៊ានចូលមកខាងក្នុងសំរងចាំទទួលនៅខាងក្រៅរឹងជើងស្នែងដែលការពារនៅខាងក្រៅសំរងចាំទទួលនៅខាងក្រៅរឹងជើងស្នែងណាហើយហោមជាដូនជីតាកងបាយេតិកាទាំង7សណ្ដានដែលមិនហ៊ានចូលមកខាងក្នុងសំរងចាំទទួលនៅខាងក្រៅជើងគ្រប់ពេញបាទច្រងបថយស្ពកបាទដាក់លើរងជួយអនាសមន្ថយសមន្ថយមកមកមិនចាប់
ឲ្យលោកអាចបន្ថយទាំងក្រយាបន្ថយទាំងអ្នកភ្លេងអ្នកផ្លូវចាំមហារសៀលសូរិយាខ្ញុំឡើងធ្វើការជូនលោកមេបាតបទៅទៀតណាព្រះគុណខ្ញុំម៉ាយេThank you.
Thank you.
ស្នាមរ
Thank you.
ដៃសព្វះសិនអូនលើកដៃសព្វះសិនកូនលើកដៃសព្វះតកាដោកពិយាវេរិយសោកាសតោចុបតវេអនេកាអន្តរាយាបិវេណអសន្តុចតេចសាចយសតទេតភាងលៀភាងសោតភិកជាងសុខังពលៀងសេរីអាយុចវានណោចភោគទាំងវុទ្ធីចយសវាសតវាសាចាអាយុចាជីវសទ្ធីភវន្តោតេចៃសួរសកងមែនបានអ្វីជាបន្តហូ